ជំរាបសួរនិងស្វាគមន៍ប្រិមិត្តជនជាតិជាទីទុកទីរបានខ្ញុំកណ្ណសូមប្រសកាខ្ញុំកុំធារាធរៈទស្សការៈគ្រប់ព្រះអង្គកថាក្រុមខ្ញុំបណ្ដាញសង្គមមិធុរកខ្ញុំបាទបានមកថតបិទយកនៅព្រះចិត្តឲ្យចម្លងបាទដែលជាលក្ខណៈចម្លងចេញពីប្រាសាទនានាដែលមានរចនាបថ ប្រាសាទបាទអញ្ចឹងទេថ្ងៃនេះខ្ញុំមានឱកាសបានមកថតដើម្បីចែករំលែកជាជួនបងប្អូនជនជាតិបានទស្សនានៅចិត្តដីចម្លងដែលមានអាយុជិត100ឆ្នាំបាទសូមអញ្ជើញទស្សនា ចិត្តដីចម្លងនេះគឺមានទីកន្លែងស្ថិតនៅវត្តកត្រុមរិតនៅភូមិមណ្ឌលមួយសង្កាត់ស្វាយអង្គមក្រុងសំរាបខេត្តសំរាបប្រទេសកម្ពុជាបាទចិត្តដីសូមអញ្ជើញទស្សនាបាទព្រះចិត្តដីចម្លងដែលលក្ខណៈប្រាសាទហើយនិងសិលាចារឹក នេះគឺជាស្រេចស្ដេចវត្តព្រះប្រំរតបាទលោកគ្រូបាទព្រះគ្រូមង្គលសិលាចារ្យឯកជនព្រមទាំងភិក្ខុនិងសាមណេរនៅអន្តេវាសៈនៅដង្ខៅលឹមបាទថាងនាងជាព្រមទាំងឧបាសកឧបាសិកាចិនខ្មែរមានសទ្ធាបាន ចំណាយទ្រព្យសាងព្រះចរមនីចិត្តដីតម្កល់ព្រះពុទ្ធរូបទុកក្នុងព្រះសាសនាដើម្បីនឹងផ្សព្វផ្សាយដល់ទេវតាអរិយសាស្ត្រជាតិព្រមទាំងបរិស័ទគោរពមសការថ្វាយបង្គំព្រះចរមនីចិត្តដីនេះបានសាងតាំងពីមួយរយខែស្រាប់ឆ្នាំមុនមីសព្វស័ក្តិ ព្រះពុទ្ធសករាជបានពីពាន់បរយចិតសិបបីមហាសករាជបាន1832ចលសករាជបាន1832គ្រិស្តសករាជបាន1932សាំសិបសាំព្រះចរមនិចិត្តដីនេះសូមថ្វាយព្រះរាជកុសលដល់ព្រះករណាជាអម្ចាស់ជីវិតដល់លើត្បូងសូមផ្សាយកុសលដល់លោកអ្នកដែលនេះ ស្លាចរិតសម័យជិត100ឆ្នាំមុនបាទមានគុណទាំងឡាយមានមេត្តាបិតាជាដើមសូមឲ្យមានសូមឲ្យបានបាទសម្បត្តិសម្រេចសេចក្តីសុខគ្រប់ប្រការឈ្មោះលោកអ្នកដែលបានសាងទាំងបានមានសូមឲ្យបានសម្រេចសេចក្តីប្រាថ្នាតាមប្រាថ្នាផ្សេងៗនៃរៀងខ្លួននិព្វានបាទបច្ចតោហន្តុ นากเตกาเลบ่าเปรียมพระครูสมกศิลาจาเมกวนนึงជាបេតាមេតាបិទ្ធមនសម្បត្តិបាទនៅវគ្គព្រះចិត្តីនេះគឺមានបរមតោពីបាទដែលកសាងសម័យរចនាបថបាយ័នបាទស្រស់ស្អាតហើយមានរូបបាទចិត្តប្រមួនរយឆ្នាំបាទតោនេះបាទស្រស់ស្អាតបថបាយ័នបាទ ហើយបរមតោខ្លះគឺជាតោបុរាណដែរប៉ុន្តែបានរៀបឆ្នាំថ្មីស៊ីម៉ងបាទបាទសិល្បៈបាយ័នដែរបាទបាទទៅប្រពន្ធបានគ្រិស្តសភ័យបាទគឺជាបរមតោដែលសង់អំពីថ្មភក់ដែលជាសិល្បៈបាយ័នបាទបង្ហាញទស្សនាបាទបាទដូចជាក្បាច់ស្អាតនៅព្រះចិត្តដីចម្លង ព្រះព្រំរតន៍ទេបាទណាសំប្រិមិតអញ្ជើញទស្សនាបន្តនៅក្បាច់ចម្លងដ៏ស្រស់ស្អាតបាទជាក្បាច់សិល្បៈក្លៀងបាទបងប្អូនហើយ ធៀបបាលនេះគឺធៀបបាលស្ថិតក្នុងសិល្បៈបាយ័នខាងសិល្បៈចម្រុះបាទ
បាទប្រកាសនេះគឺជាបាទសិល្បៈឃ្លាំងបាទសូមបងប្អូនទស្សនាដឹកក្បាច់ដ៏ស្រស់ស្អាត ແລະກະນີ້ຄືສອບປິດໃຫ້ນັ້ນສວຍລະບານໃຫ້ນະປະດາດານນີ້ຄືມີນີ້ມີນີ້ນະນີ້ຄືມີນີ້ມີນີ້ໃຫ້ຄືມີນດໍາໄຣເອຣະວັນບາດ 3 បាទសូមអញ្ជើញទស្សនាបន្តបាទនៅក្បាច់តាមជ្រុងដ៏ស្រស់ស្អាតផងដែរបាទនេះគឺជាដំរីក្បាល 3ដែលមាន ແລະនេះគឺជាទឹកដីមួយរបស់ខ្មែរកាលពីជិត100ឆ្នាំមុន ហើយបានឆ្លាក់ក្បាច់ចម្លងចេញពីប្រាសាទដូចជាប្រាសាទចម្លងប្រាសាទអង្គរវត្តហើយចម្លងប្រាសាទបន្ទាយស្រីក្បាច់ចម្លងប្រាសាតរាជនិបត្តិឃ្លាំងនិងលក្ខជាដើមសូមអរគុណទស្សនាដោយបាទសេចក្តីរីករាយ បាទតើបែកគោបរៈទ្វាបញ្ឆោតទិសបច្ចឹមយើងឃើញមានធ្វើរបាលក្នុងរចនាបថ 3 ហើយនឹងព្រះសិវៈឥសូរបងមានជំនិះជាក្ងោកបាទឃើញហើយបាទព្រះសិវៈឥសូរបងមានជំនិះជាក្ងោកបាទឃើញហើយបាទព្រះសិវៈឥសូរបងមានជំនិះជាក្ងោកបាទឃើញហើយបាទព្រះសិវៈឥសូរបងមានជំនិះជាក្ងោកបាទឃើញហើយបាទព្រះសិវៈឥសូរបងមានជំនិះជាក្ងោកបាទឃើញហើយបាទព្រះសិវៈឥសូរបងមានជំនិះជាក្ងោកបាទឃើញហើយបាទព្រះសិវៈឥសូរបងមានជំនិះជាក្ងោកបាទឃើញហើ
ហើយសូមអញ្ជើញមកទស្សនាសាស្ត្រស្វែងយល់អំពីវត្តព្រំប្រឹកខ្ញុំបាទចាប់ខាងលើបាទហើយវត្តជាទីជាថ្លាបាទមានការកសាងពីវត្តបាទដល់ស្អាតរូបកបទៅដោយផាសុកភាពនៅណាមៃអបាទទេបាទសូមព្រមមិនអញ្ជើញទស្សនាបន្តនៅគោប្រតិទ្ធឧត្តរបាទហើយមានចំណាក់ក្រុតបាទនេះជាមួយនេះដែរ បាទសូមអរគុណនិងអរប្រគុណនឹងការតាមដានទស្សនាលើវីដេអូខ្លិបដែលខ្ញុំបាទនឹងបង្ហោះជាជូនបងប្អូននៅក្នុងដែនស្គម YouTube Channel របស់ខ្ញុំបាទឈ្មោះកម្ពុជាមេរ៉ានិងមកដកខ្មែរបាទសូមអរគុណអរប្រគុណនៃការតាមដានបាទហើយសូមជិតដល់ទៀតទីកន្លែងវត្តព្រះចិត្តីនេះគឺស្ថិតនៅភូមិដុលមួយសង្កាត់ស្វាយនគរក៏សំរឿងខេត្តសំរាបហើយស្ថិតនៅវត្តព្រះបិទក្រោយមកទីពេជ្របង្អែកសំរាបតែម្ដងបាទសូម អរគុណអរគុណនឹងការតាមដានទស្សនាបាទសូមអរគុណ